រួមចំណែកក្នុងការផ្សព្វផ្សាយព្រះធម៌ឲ្យទូលំទូលាយ2រួមចំណែកបន្សាត់បងនៅសេចក្តីសង្ស័យនានាតាក់ទងទៅនឹងផ្លូវព្រះពុទ្ធសាសនា3លើកកម្ពស់សីលធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរចេរកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅនមោទរតនតយស័កសូមនមស្ការចំពោះព្រះរតនៈទាំង3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះមង្គលសត្ថាព្រះចៅអធិការវត្តសំពៅមាសដោយសេចក្តីគោរពជ្រះថ្លានមស្ការព្រះពហុសូតស្ដាំឆ្វេងវត្តសំពៅមាសដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងនៅក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពជ្រះថ្លាសូមសួស្តីក្តីរាប់អានគុណចាស់ជាធម្មកថានៅក្នុងបន្ទប់ផ្សាយទាំងពីរព្រះអង្គដោយសេចក្តីរាប់អានចម្រើនពរញាតិញោមបងប្អូនប្រុសស្រីគ្រប់រូបដែលកំពុងតាមដានការផ្សាយកម្មវិធីសម្លេងពធវត្តសំពៅមាសផ្សាយចេញពីរាជធានីភ្នំពេញទៅកាន់ស្ថានីយ៍វិទ្យុពីកន្លែងនៅខេត្តសៀមរាបនិងខេត្តកំពង់ចាមគឺ 87.7 MHz នៅភ្នំពេញគឺ 80.8 MHz ពហើយវិទ្យុដូនពេញមួយលើដោយ ធ្វើសេចក្តីរាប់អានចំពោះកណ្ដាលគ្រប់ព្រះអង្គបងប្អូនយុវជនយុវតីគ្រប់រូបដែលកំពុងតាមដានការផ្សាយបន្តនៅលើបណ្ដាញសង្គមផេកសំឡេងព្រះធម៌វត្តសំពៅមាសដោយសេចក្តីរាប់អានទាំងក្នុងនិងក្រៅប្រទេសបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃសៅរ៍ថ្ងៃសៅរ៍5រោចខែស្រាប់ឆ្នាំរកាណពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី12ខែសីហាឆ្នាំ2017នៅក្នុងបន្ទប់ផ្សាយសំឡេងព្រះធម៌វត្តសំពៅមាសនារាត្រីនេះគឺមានខ្ញុំព្រះករុណាអាត្មាភិភិក្ខុវិរិយបណ្ឌិតោនន្សរិទ្ធព្រះមហានុជីតោឆែមឈីមនិងព្រះមេត្តាប៉ាឡោណាមនមេតណាជាធម្មវេគ្មិននៅក្នុងរាត្រីនេះបាទហើយដោយព្រះគុណចាស់ពីព្រះអង្គមួយព្រះអង្គលោកមានកិច្ចរវល់នៅក្នុងវេលនេះគឺលោកបានជួលដំណើរមិត្តភ័ក្តិរបស់ព្រះអង្គឡើងយន្តហោះទៅបរទេសណាគឺម៉ោង7ឡើងយន្តហោះទៅហ្នឹងអញ្ចឹងលោកនៅពោចន្ទង់នោះហើយមួយព្រះអង្គទៀតហ្នឹងប្រហែលជាភ្លេចណាប្រហែលជាភ្លេចនៅព័ត៌មានកម្មវិធីដែលព្រះអង្គត្រូវផ្សាយណាចឹងខ្ញុំកណ្ដាលមកភាពនឹងចូលជំនួសណានៅក្នុងរាត្រីនេះហើយក៏សូមប្រកេននឹងចម្រើនពរថានៅក្នុងថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺកម្មវិធីសុលេបធរវត្តសំពើមាសគឺយើងបើកប្រព័ន្ធទូរស័ព្ទពីរខ្សែសម្រាប់បងប្អូនប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសទាំងចាស់ទាំងក្មេងអាចចូលរួមសាកសួរនៅបញ្ហានានាដែលអាចសាកសួរបានបងតាក់ទងនៅក្នុងព្រះពុទ្ធសាសនាក្តីនិងសំណួរផ្សេងផ្សេងហើយកម្មវិធីក៏នឹងឆ្លើយទៅតាមអ្វីដែលអាចឆ្លើយបានណាបើសំណួរណាដែលមិនអាចដោះស្រាយបានក៏នឹងបន្តក្នុងការសិក្សាស្រាវជ្រាវយកមកបរិយាយបង្ហាញកណ្ដាលគ្រប់ព្រះអង្គបងប្អូនប្រុសស្រីគ្រប់រូបណាហើយជាទូទៅហ្នឹងគឺនៅថ្ងៃច័ន្ទព្រោះថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺកម្មវិធីសម្លេងពធមានប្រធានបទតកតងនឹងអគារថាធម្មបទណាយើងបានបរិយាយដល់និរិយវៈណាហ
ហើយដល់រឿងភិក្ខុបដៅក្ររឿងបដៅក្រនេះមិនសំដៅទៅលើភិក្ខុតែម្យ៉ាងទេព្រោះពាក្យថាភិក្ខុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងជាគំរូដែលជាបុគ្គលិកទឹកឋានក្នុងការដាស់តឿនក្រើនរំលឹកឲ្យសាវកដតីនៅចំនួនក្រោយក្រោយនឹងបានឃើញណាភិក្ខុមួយអង្គប៉ុន្តែដល់ពេលព្រះអង្គសំដែងនៅព្រះធម៌លើកឡើងមកគឺព្រះអង្គអនុគ្រោះដល់បរិស័ទគ្រប់រូបទាំងគ្រហស្ថទាំងបព្វជិតដើម្បីបានជាបទសិក្សាក្នុងការដាស់តឿននៅស្មារតីឲ្យមានការក្រវើនព្យាយាមណាហាត់ពត់លត់ដំនៅកាយវាចាព្រមទាំងចិត្តរបស់ខ្លួននឹងឲ្យស្អាតបរិសុទ្ធកណានៅក្នុងកម្មវិធីនេះដែរគឺមានប្រព័ន្ធទូរស័ព្ទពីរខ្សែហើយសូមប្រកាសប្រកេនមុនប៉ុន្តែមិនទាន់បានបើកទូរស័ព្ទឲ្យទេនឹងទុកឱកាសសម្រាប់ប្រកេនប្រគុណចាស់ទាំងពីរព្រះអង្គមានចំណាប់ព្រះតីណាយើងថាមានចំណាប់អារម្មណ៍ណានៅក្នុងការលើកឡើងនៅបទធរដើម្បីជាការចូលរួមដាស់តឿនក្រើនរំលឹកសម្រាប់ខ្លួនព្រះអង្គគ្រប់ព្រះអង្គផ្ទាល់និងបរិស័ទដែលកំពុងតាមដានទស្សនាក៏ដូចជាតាមដានស្ដាប់តាមវិទ្យុដូនពេញ EFM 87.8 នៅតាមខេត្តនោះផងដែរណាហើយប្រព័ន្ធទូរស័ព្ទដែលកម្មវិធីនឹងបើកនៅពេលបន្តិចទៀតខាងមុខនោះគឺទី1គឺ015 32 62 92ហើយនឹងប្រព័ន្ធមួយទៀតគឺ011 32 62 92ព្រោះឲ្យបកណាគ្រប់ព្រះអង្គបងប្អូនដែលមាន Facebook ណាដែលមាន Facebook มันអាច call ចូលបានប៉ុន្តែអាចសរសេរជាអក្សរនៅលើ Facebook ហ្នឹងណាថ្ងៃនេះអត់បានយកទូរស័ព្ទមកដើម្បីបើកមើលការ comment របស់ញាតិញោមទេណាអញ្ចឹងគឺអាចចូលសរសេរនៅលើ Facebook ហ្នឹងសាកសួរឬក៏យើងអាចផ្ដល់ជាគំនិតយោបល់អីសម្រាប់កម្មវិធីសុលេងពធក្នុងការលើកឡើងនៅក្នុងរាត្រីនេះដែរហើយជាដំបូងនេះក៏សូមរតនាប្រគុណចាស់អនុជាតោឆានឈីមព្រះអង្គចូលរួមចំណាប់អារម្មណ៍នៅក្នុងការសម្ដែងពធកន្លងមករបស់កម្មវិធីសុលេងពធដែលបានលើកឡើងពីប្រធានបទនៅក្នុងកថាធម្មបទពីភិក្ខុបដៅដោយក្រណាហើយក៏បានលើកឡើងនៅក្នុងបុគ្គលិកទឋានតកតងនៅក្នុងយមកវៈរឿងទី3គឺរឿងភិក្ខុទេសៈណាទេសៈជាភិក្ខុដែលមានវ័យចំណាស់ហើយបានទៅសាងភ្នោះនៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធហើយបានប្រព្រឹត្តខ្លួនជាមនុស្សមានមានះរឹងត្អឹងដោយមិនបានសិក្សានៅធម៌វិន័យផងទៅតែបួសថ្មីថ្មីហ្នឹងណាហើយភិក្ខុចាស់ចាស់ក្មេងក្មេងដែលលោកមានប្រសាច្រើនច្រើនលោកមកថ្វាយបង្គំទៅលោកក៏បានប្រាប់ថាខ្ញុំកណានឹងជាអ្នកបួសទៅបួសបានប្រមាណថ្ងៃប្រមាណថ្ងៃនឹងអត់បានទេលោកនៅស្ងៀមជាតន់ហើយហាក់បីដូចជាអ្នកដែលបានសាងភ្នោះមករាប់ច្រើនវស្សាមកហើយណាធ្វើដូចជាវិធេរៈធំណាស់ណាហ្នឹងណាអញ្ចឹងទៅដល់ពេលភិក្ខុដែលលោកមានវស្សាច្រើនច្រើននោះបានដឹងរឿងថាភិក្ខុទេសៈហ្នឹងទៅតែសាងភ្នោះថ្មីថ្មីហ្នឹងទៅក៏លោកមានការតេសដៀលណាតេសដៀលតាក់តងនឹងធម៌នឹងវិន័យនឹងការមិនគោរពតកោរៀមច្បងអីអញ្ចឹងទៅណាអញ្ចឹងទៅលោកមនុស្សចាស់ណាកូនចាស់លោកមានវ័យចាស់ទៅគឺគិតថាអាត្មាអញចាស់ប៉ុណ្ណឹងដែរពួកក្មេងៗមកស្ដីមកថាមកណែនាំឯងរឿងធំមួយទៀតនោះគឺមានពុទ្ធនៅក្រោយខ្នងណាពុទ្ធពុទ្ធចុះទៅឈាមមួយពុទ្ធខ្សែស្លាយណាខ្សែណាពួកណាអញ្ចឹងជាកូនរបស់នាង
ពជាគុតមីគេណាទៀតណាអញ្ចឹងគុំចាស់ចំណាប់អារម្មណ៍តែម្ដងទៅគុំចាស់មេត្តាបាឡោចូលរួមតែម្ដងទៅនៅក្នុងដំណើរនេះគុំចាស់បានសិក្សាទៅឃើញចំណុចណាដែលគូប្រព្រឹត្តហើយចំណុចណាដែលគូលះបង់នៅក្នុងបទសិក្សានៃរឿងនេះគណៈសូមរិទ្ធនិមន្តគណៈសូមអរគុណជាបឋមខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណនៃបត្រីរតទាំង3សូមនមស្ការចំពោះពិធារានុធរៈទាំងឡាយគ្រប់ព្រះអង្គសូមចំណងពរដល់ញាតិញោមជាពុទ្ធសាសនិកទាំងអស់ហើយនៅក្នុងរឿងភិក្ខុទេសៈនេះគឺមាននៅក្នុងពាលវៈដែលព្រះអង្គសម្ដែងពាលវៈណាយយយមកៈយមកៈហ្នឹងហើយសម្ដែងអំពីការប្រដៅក្ររបស់ភិក្ខុទេសៈកាលនោះភិក្ខុទេសៈហ្នឹងដូចដែលបានរៀបរាប់ពីខាងលើអញ្ចឹងគឺលោកបួសថ្មីលោកបួសចាស់ហើយប៉ុន្តែលោកបួសមិនបានចានវសាទេកាលភិក្ខុកំឡោះកំឡោះដែលមានវសាចានមកថ្វាយបង្គំលោកធ្វើដូចជាលោកពុទ្ធរៈដល់ពេលទូមានភិក្ខុកំឡោះមួយអង្គខាងភិក្ខុមានលោកមួយអង្គកំឡោះកំឡោះមួយអង្គហ្នឹងលោកអត់ថ្វាយគង់ទេលោកដល់លោកសួរភាសាហ្មងសួរភាសាពុបចាប់ដើមសួរថាប្រគុណម្ចាស់មានភាសាប្រមាណភិក្ខុទេសៈចាប់ដើមខ្ញាល់ភ្លាមខ្ញាល់ទូថាខ្ញាល់ថាម៉េចខ្ញាល់ហ្នឹងវិញខ្ញាល់ហ្នឹងមានន័យថាខឹងខឹងភិក្ខុកំឡោះហ្នឹងភិក្ខុដល់ទីគេមកច្វាច់ជើងច្វាច់ដៃហេតុអីភិក្ខុកំឡោះនេះហ៊ានមកថាហ៊ានមកសួរពីភាសាក៏ខឹងខឹងដល់ពេលភិក្ខុកំឡោះហ្នឹងដឹងថាភិក្ខុទេសៈហ្នឹងបួសបានតិចបួសបានតិចចាប់ដើមប្រាប់ដែរភិក្ខុអកន្តកៈដែលបួសបានចឹងថាភិក្ខុទេសៈនេះបួសបានតិចទេហើយដូច្នេះគោនាំគ្នាដេះដៀលភិក្ខុទេសៈហើយលោកថាផ្ទាត់ដៃផ្ទាត់ដៃនឹងក្នុងនោះដូចជាផ្ទាត់ដៃរុញក៏មិនដឹងច្រានក៏មិនដឹងតែក្នុងបទធោះលោកថាផ្ទាត់ដៃធ្វើឲ្យភិក្ខុទេសៈនោះស្នាក់យំដើរទៅទូលព្រះតមានភិក្ខុថាចាំមើកណានឹងផ្ដាច់មូលរបស់ភិក្ខុឯងគឺផ្ដាច់មូលនោះមានន័យថាឲ្យភិក្ខុដែរឲ្យភិក្ខុដែរភិក្ខុអកន្តកៈនឹងឲ្យសឹកដោយសារអីដោយសារប្រទេសស័កនឹងអាងខ្លួននឹងជាប់ខ្សែសាឡាយរបស់ព្រះតមានភិក្ខុហើយនៅក្នុងសង្គីតិសោតដកឃ្លាបន្តិចទៅក្នុងសង្គីតិសោតលោកពញ្ញុលថាភិក្ខុដែលប្រដៅបានដោយលំបាកទី1នោះគឺជាអ្នកប្រកាន់រឹងត្អឹងដូចប្រទេសស័កយ៉ាងប្រកាន់រឹងត្អឹងណាគេហៅថាឆ្វេងនិយមមិនមែនយកធម៌ជាគោលការណ៍មិនមែនយកធម៌ជាការដើររបស់ខ្លួនទេគឺយកការកំណត់ប្រកបដោយមានអ្នករបស់ខ្លួនហ្នឹងយកជាឆ្វេងនិយមតែម្ដងគឺពីខុសអ្នកដែលមានធម៌ខំប្រដៅយ៉ាងម៉េចក៏ធ្វើជាហីធ្វើដូចជាមិនដឹងមិនឮធ្វើធម្មតាដល់អញ្ចឹងហើយដូច្នេះបានការដែលប្រហែលមានភាកថាពីខុសប្រដៅក្រោយគឺអញ្ចឹងគឺប្រដៅហើយធ្វើចរិតមិនទទួលភាពកំហុសរបស់ខ្លួនតែចំណុចទី2គឺត្រៃអូនៅក្នុងការពួជំទាស់ហ្នឹងហើយភិក្ខុណាដែលគេប្រកបទូមានដោយធម៌ហើយស្រាប់តែពួជំទាស់ទៅវិញទេកណាធ្វើអញ្ចឹងត្រូវកណាមិនខុសក្នុងធម៌ដោយមិនខុសក្នុងធម៌ដោយខ្លួនអីមិនយល់មិនបានសិក្សាវិន័យផងដូចភិក្ខុនៅក្នុងនិរយវគ្គមួយអង្គដែលដកស្មៅទៅដកស្មៅទាំងក្តាប់មិនដឹងថាស្មៅនឹងដកទៅត្រូវបាត់អបັດបាចិត្តយៈអត់លោកដឹងហើយប៉ុន្តែលោកធ្វើល្មើសអាហ្នឹងធ្វើល្មើសហើយដល់ពីខុកទូមានហើយទៅជាពូជំទាស់ណាដូច្នេះបានព្រះអង្គថាចំណុចមួយហ្នឹងក៏ជាបង្ការបង្ហាញថាជាអាការៈរបស់ពីខុកបដៅបានដោយលំបាកទី3នោះជាអ្នកមិនអើពើនឹងមិនអើពើដូចថាទូមានដោយវិន័យធ្វើជាហើយពីខុកដែរខំទូមាននិយាយច្រើនយ៉ាងណាក៏មិនទទួលស្គាល់ដូចយ៉ាងគឺវិខុទេសៈនឹងឯងការយំចូលទៅទូលព្រះអមានវិភាកទូលព្រះមានភិកហើយព្រះមានវិភាកថានេះវិខុទេសៈតើអ្នកមានរឿងអីនឹងបានមកឈរយំសស្រាក់ក្បែរតថាគតហើយវិខុទេសៈនោះក៏ទូលប្រាប់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងចំពោះខ្លួនថាវិខុអកន្តកៈនេះមករុញច្រានខ្ញុំព្រះអង្គធ្វើឲ្យខ្ញុំព្រះអង្គនឹងមានការឈឺចាប់មានការខ្មាស់គេអញ្ចឹងទៅណាហើយព្រះតាមានភិក្ខុត្រង់អត់តន់ហេអត់តន់កាត់បញ្ហាចាប់ដើមសួរបញ្ហានៃរឿងតែម្ដងថារឿងហ្នឹងកើតឡើងយ៉ាងម៉េចកើតឡើងយ៉ាងម៉េចរវាងភិក្ខុអកន្តកៈនិងភិក្ខុទេសៈនឹងព្រះអង្គចាប់ដើមសួរដើម្បីដោះស្រាយបញ្ហាព្រះមានភិក្ខុត្រង់មានវិធីសាស្ត្រច្រើនណាជួនកាលព្រះអង្គអាហាកាត់តែម្ដងជួនកាលព្រះអង្គសួរឲ្យដឹងរឿងរ៉ាវសិនសួរដឹងរឿងតែទោះបីជាព្រះអង្គដឹងក៏ដោយក៏ព្រះអង្គនៅតែសួរដែរពីព្រោះដើម្បីងាយស្រួលក្នុងការដោះស្រាយបញ្ហា
ហើយពេលនោះវិខោទេសៈនោះក៏បានចាំស្ដាប់ព្រះធម្មនុភៈទូសួរថាព្រះធម្មនុភៈសួរថាណែវិខោទេសៈកាលវិខោអកន្តកៈមកតើអ្នកបានក្រោកធ្វើអញ្ជលីកម្មទេវិខោទេសៈថាទេព្រះអង្គខ្ញុំប្រកាសណាមិនបានថ្វាយមិនបានធ្វើកិច្ចវត្តអីចំពោះប្រទេរៈជាវិខោអកន្តកៈនោះទេសួររហូតទៅដល់ចំណុចមួយចុងក្រោយគឺតើអ្នកបានទៅវិខោអកន្តកៈមកតើអ្នកបានយកតើអ្នកបានទៅជួយយកបានពិខុបថេរៈឬក៏ប្រគេនទឹកថេរៈតាមទំនៀមរបស់តថាគតអត់ថាទេព្រះអង្គខ្ញុំប្រកាសណាមិនបានធ្វើអញ្ចឹងទេហើយដូច្នោះណែវិខុទេសៈអ្នកចូលឃើញកំហុសខ្លួនឯងទៅនេះហើយគឺជាកំហុសរបស់ខ្លួនដែលមិនបានបដិបត្តិនៅក្នុងពិខុជាអកន្តកៈដែលមានប្រសាច្រើនឬហៅថាជាបថេរៈបថេរៈហ្នឹងគឺដកប្រសាឡើងហើយដល់ពេលអញ្ចឹងពិខុទេសៈថាទេព្រះអង្គខ្ញុំមិនសូមកម្មាទោះជាដាច់ខាតពិខុអកន្តកៈនេះតាដែលជាអ្នកធ្វើបាបខ្ញុំព្រះអង្គធ្វើបាបខ្ញុំព្រះអង្គខ្ញុំមិនសកម្មាទោះទេហើយភិក្ខុអកន្តកៈលោកទោះជាជាពេកក៏លោកថាមិនអីទេព្រះធម្មនុភិក្ខុភិក្ខុទេសៈនេះបើមិនកម្មាទោះខ្ញុំព្រះអង្គក៏មិនធ្វើដែរហើយក៏ព្រះអង្គក៏សន្យាថាមនាលភិក្ខុទាំងឡាយភិក្ខុទេសៈហ្នឹងមិនមែនតែរឹងត្អឹងនៅក្នុងពេលតែឥឡូវនេះទេក្នុងពេលអតីតកាលយូរណាស់មកហើយក៏ជាអ្នកប្រកាន់ធម៌តឹងរឹងនឹងដែរហើយក៏ពិខុអកន្តកៈនោះទូសួលប្រធមានភិក្ខុថារឿងដែលពិខុទេសៈតឹងរឹងក្នុងជាតិនេះក្នុងឥឡូវនេះខ្ញុំប្រកាសណាស់ដឹងហើយតែអំពីបបកម្មរបស់ពិខុទេសៈនោះខ្ញុំមិនដឹងសោះចូលប្រធមានសូមប្រធមានភិក្ខុត្រង់ត្រាស់រឿងនោះដើម្បីឲ្យខ្ញុំប្រកាសណាជាពលឺភ្លឺស្វាងផងហើយប្រធមានភិក្ខុត្រង់បានត្រាស់រឿងទេវលតៈបោះឲ្យនឹងទេវលតៈបោះឲ្យនឹងនិរតៈតបោះហ្នឹងហើយនិរតៈតបោះហ្នឹងសោជាតិមកគឺប្រតិថាគតដល់ទេវលតៈបោះហ្នឹងសោជាតិមកគឺប្រទេសស្តនេះហើយរឿងហ្នឹងគឺវែងឆ្ងាយណាស់បើរៀបរាប់អំពីរឿងហ្នឹងទៀតគឺកាន់តែស៊ីពេលវេលាហើយស៊ីពេលវេលាដល់អញ្ចឹងមិនបានរៀបរាប់ឲ្យច្បាស់ទេគ្រាន់តែសោជាតិថាភិក្ខុទេសៈហ្នឹងគឺជាអ្នកបដៅក្រតាំងពីពុពជាតិមកដល់លោកផ្សំបន្សំឧបនិស្ស័យមកហ្នឹងហើយផ្សំឧបនិស្ស័យមកជាអ្នកបដៅក្រមកចេះតែក្ររហូតមករហូតដល់ព្រះធម្មនុភិក្ខុរហូតដល់ចំនួនប្រហែលមានភីអស់ក៏នៅជាអ្នកប្រដៅក្រកណាសូមប្រគេនប៉ុណ្ណេះបើមានចន្លោះយ៉ាងណាសូមពុពេញបន្ថែមកណាសូមអរគុណគុណចាស់មេត្តាបាឡោព្រះអង្គបានលើកឡើងនៅក្នុងការប្រព្រឹត្តដោយមានះរឹងត្អឹងរបស់អតិសភិក្ខុរឿងមានះរឹងត្អឹងនេះគឺសត្វតែមានពូជសន្សំមកគុណចាស់បើអត់មានពូជដែលសន្សំមកទេគឺมันអាចមានទេរឿងហ្នឹងរឿងពិតហ្នឹងគឺមនុស្សយើងទាំងអស់ដែលហៅថាការកើតឡើងរបស់សត្វទាំងឡាយនៅក្នុងភពផែនដីនេះគឺកើតមកវាមានឫសគល់នៃអកុសលជាប់តាមមកពីកំណើតមកគ្រប់គ្នាលោភៈទោសៈហ្នឹងវាមានលោភៈទោសៈមោហៈហ្នឹងវាមានមួយហើយប៉ុន្តែវានៅមានអាកិលេសបន្ទាប់មិនសមដែលយើងសន្សំជាប់មកមិនដាច់អីហ្នឹងគឺវានៅមានណាគឺដូចជាភិក្ខុទេសៈហ្នឹងគឺណារឹងត្អឹងមែននេះណាមិនព្រមដាក់ខ្លួនណាថាជាអ្នកដែលខុសអីទេនៅតែប្រកែកណាបើយើងគិតមើលពីទិដ្ឋភាពជាក់ស្ដែងនៅក្នុងស្រុកយើងក្តីនៅប្រទេសណាក្តីជាភាសាយើងអត់និយាយស្រុកគេយើងនិយាយប្រជាជនស្រុកយើងណាយើងនិយាយប្រជាជនស្រុកយើងហ្នឹងគឺនៅមានទិដ្ឋិមានអ្នកហ្នឹងដូចគ្នាអញ្ចឹងណាកាលណាគេឃើញកំហុសខុសឆ្គងឬក៏ខ្វះខាតហើយមានការលើកឡើងបង្ហាញផ្លូវថាកន្លែងហ្នឹងមិនល្អទេកន្លែងហ្នឹងគួរកែគួរប្រព្រឹត្តធ្វើយ៉ាងនេះហើយមិនទទួលនៅការលើកឡើងជាសំណូមពររបស់អ្នកដតីហើយបដិសេធហើយពេលខ្លះហ្នឹងរោគលេះរោគអបាយរោគកលហ្នឹងចោតប្រកាន់ប្រមាថការទៀនឲ្យអ្នកដែលគេជួយផ្ដល់ជាគណិតនេះជួយកែដោយចិត្តល្អណាសម្រាប់អ្នកដែលថាជួយដោយចិត្តឈ្លាសនេះដោយចិត្តចង់ផ្ដន់ទាអីអានឹងយើងអត់ដឹងទេប៉ុន្តែយើងចង់សំដៅថាដូចជាព្រះសង្ឃលោកលើកឡើងនៅធរអញ្ចឹងរឿងតេសៈអញ្ចឹងលើកឡើងមកជាបុគ្គលិកទិដ្ឋាននៅសម័យពុទ្ធកាលហើយនៅក្នុងនោះគឺមានគាថាអប់រំទូន្មានព្រះរិនបដៅឲ្យលះបង់នៅការប្រកាន់
ណាថាអ្នកនេះនឹងបានវាយអញនេះបានជេរអញនេះបានប្រមាថអញហ្នឹងយ៉ាងនេះយ៉ាងនោះហ្នឹងកាលណាបើយើងនៅជាប់អាគំនិតថាអ្នកនេះរករឿងអញអ្នកនេះជេរអញអ្នកនេះធ្លាប់ប្រព្រឹត្តធ្វើរឿងយ៉ាងនេះជាមួយអញអាហ្នឹងបានន័យថាការសន្សំហ្នឹងគុនចាសន្សំសំចិត្តខឹងហៅថាចងគំនុំគុំគួននោះក្នុងភាសាបាលីលោកថាអកោសវត្ថុទាំង10ហ្នឹងគេណាទៀតគេណាតែសំមកទៅវាធ្វើឲ្យធ្ងន់ណាហើយមានអ្នកប្រាជ្ញខ្លះលោកថាការសន្សំរឿងមិនល្អហ្នឹងវាជាសន្សំធុងសម្រាមណារបស់ស្មោកក្រោកពេលដែលខួរក្បាលយើងមិនមែនជាខួរក្បាលសម្រាប់ដាក់ធុងសម្រាមដាក់របស់ស្មោកក្រោករបស់ដែលមិនល្អទេគឺគូតែដាក់របស់ណាដែលល្អឬក៏វត្ថុដែលល្អរឿងរ៉ាវដែលល្អអញ្ចឹងទៅអញ្ចឹងគឺបើអ្នកប្រាជ្ញគឺលោកឆ្លៀបឆ្លាស់គឺលោកដឹងថារបស់នោះមិនល្អរឿងនោះមិនល្អលោកចាប់ផ្ដើមរៀនលះរៀនកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរៀងរាល់ថ្ងៃនឹងទៅកាលណាបានជាការអឹកថាសិក្សាច្រើនណាស់តាក់ទងនៅក្នុងក្រន្ធដែលយើងលើកឡើងពីទិដ្ឋិរបស់ភិក្ខុទេសៈហ្នឹងបានព្រះផងព្រះអង្គចូលធ្វើអន្តរាគមន៍ណាគុំចាស់ហ្នឹងហើយហ្នឹងហើយជាថាទៅអ្នកសម្របសម្រួលដែលមានញាណអាចដឹងអំពីការប្រព្រឹត្តរបស់គូភកីទាំងសងខាងនឹងផងណាអាហ្នឹងនៅតែប៉ុណ្្នឹងនៅទប់ទល់មិនចង់ជាប់ណានៅតែប្រកែកញ៉ាំងញ៉ាំងឲ្យតតដល់លើកបុគ្គលិកទេឋានពីប្រវត្តិរបស់ខ្លួនមកបានត្រង់ខ្លួនមកណាបានដឹងខ្លួនភ្ញាក់ព្រឺតណាយើងសពថ្ងៃនេះអញ្ចឹងប្រសិនបើព្រះសម្មាសម្ពុទ្ធនៅបានជួបព្រះអង្គប្រាប់ថាអ្នកឯងនេះធ្លាប់រោរឿងគេធ្លាប់ឆ្លោះជាមួយគេអីហ្នឹងគឺអ្នកឯងកាលពីមុនហ្នឹងធ្លាប់មិនសមរឿងហ្នឹងមកច្រើនហើយឥឡូវឲ្យនៅមិនសមតទៅណាទៀតនេះបើផៃថាអញ្ចឹងបើជាភ្ញាក់ខ្លួនណាអញ្ចឹងអញ្ចឹងនៅក្នុងសេចក្តីនេះសូមរតនាគុណចាស់នុជីតោព្រះអង្គចូលរួមបាន10នាទីថាមានចំណាប់អារម្មណ៍អីយ៉ាងណាបន្ថែមនៅក្នុងរាត្រីនេះបងគណៈសូមរត់និមន្តគណៈសូមអរគុណហើយនឹងឲ្យបានស្ដាប់រឿងរ៉ាវពីខាងដើមរឿងតើតរឿងវិខុទេសៈគុនចាណាទេទេសៈហ្នឹងហើយភាពរឹងត្អឹងយើងមើលអធិស្ឋ័យលោកកសែនៃវត្តដាក់ដែលសំអត់បានលះហ្នឹងនាំមនុស្សទុកទោសច្រើនគុនចាណាទុកទោសច្រើនជាពិសេសឧបនិស្ស័យដែលយើងសំមិនល្អហ្នឹងវិខុទេសៈហ្នឹងមិនត្រឹមតែថាអាងពពុតទេគឺថាអាងតកូលអាងតកូលកើតជាតកូលខ្សាត់តកូលអីចឹងទៅហើយដល់មកបួសទៅក៏មិនដាក់នៅមានអ្នកនឹងទេតែខ្លួនឯងវាក្រាន់បាវាល្អវាកពុះកពុះអីចឹងទៅណាប៉ុន្តែព្រះមានពភៈព្រះអង្គអត់ទសើទេណាទង្វើមិនល្អជាពិសេសមានអ្នកការប្រៀបផ្ទឹមខ្លួនឯងជាមួយអ្នកតន្ត្រីថាខ្លួនឯងវាក្រាន់បាវាប្រសើរវាកពុះកពុះអីនោះមិនមែនជាទង្វើដ៏ប្រសើរទេគ្រាន់តែយើងគិតថាអន់មិនបាច់តែគិតថាខ្ពស់ជាងគេទេយើងគិតថាយើងនឹងវាស្មើគេឬក៏វាអន់ជាងគេក៏មិនល្អទេគាត់ចា៎មិនគួរប្រៀបទេណាហ្នឹងមិនគួរប្រៀបទេព្រោះអាចធ្វើឲ្យយើងហ្នឹងវាទៅតាមអញ្ចឹងដែរក៏ដែរវាទៅតាមអញ្ចឹងដែរមានអ្នកណាគួរតែប្រឹងអ្វីដែលជាសមត្ថភាពជាកម្លាំងដែលយើងអាចប្រឹងបានគណាគណាការប្រៀបធៀបហ្នឹងវាវានាំមកនៅអកុសលគាត់ចា៎បានព្រះអង្គលោកអត់នេះឲ្យលះបង់ហើយមនុស្សយើងសប្ងៃឆ្លុះគ្នាច្រើនប្រកាន់ច្រើនក៏ដោយសារតែរឿងនឹងដែរទិដ្ឋិមានអ្នកតណ្ហាពុទ្ធលោកសំដែងថាជាធរធ្វើឲ្យសត្វនឹងឯងយឺនយូរណាតណ្ហាទិដ្ឋិមានអ្នកហ្នឹងជាធរដែលធ្វើឲ្យសត្វនឹងឯងយឺនយូរនៅក្នុងវដ្តសង្សារធ្វើឲ្យយើងនឹងឯងអត់រួចចាកផុតអំពីសេចក្តីទុក្ខទេណាឲ្យយើងរៀនលះបង់ទៅហើយការដែលយើងបន្តនៅការតបតវានាំតែមានការវែងឆ្ងាយណានាំតែមានការវែងឆ្ងាយដោយជាព្រះមានភាពព្រះអង្គតសម្ដែងបគាថាអកោជិមੰងអវតិមੰងអជិនិមេហាសិមេអីគុនចាអជិនិមੰងហាសិមេណា
ឧបន័យយហន្តិណាវេរង្គទេសង្ឃនិងសមតិគឺជាដើមនឹងហើយយើងចងសេចក្តីក្រោតទុកណាដោយគិតថាគេនឹងជេដោយគិតថាគេនឹងវិជ្ជាបៀតបៀនវាលួចទ្រព្យសម្បត្តិរបស់អញណាអញ្ចឹងសេចក្តីបៀតបៀនការចងកំហឹងទុកបែបនឹងវានាំឲ្យយើងនេះឯងមានដំណើរវែងឆ្ងាយនៅក្នុងវត្តដាក់ហើយយើងដឹងហើយថា ទុកទោសនៅក្នុងវត្តដាក់វាតែងតែមានការផ្លាស់ប្ដូរការផ្លាស់ប្ដូរកាលណានោះមានកម្មនោះមានកិលេសវានាំឲ្យមានកម្មសុំទោសកាលណាដែលមានកិលេសវានាំឲ្យមានកម្មកាលណាដែលមានកម្មវានាំឲ្យមានវិបាកវាវិលវល់អត់មានទីបញ្ចប់ទេហ្នឹងព្រះមេភិបព្រះអង្គទ្រង់តែសម្ដែងពធអីសពបែបយ៉ាងហ្នឹងគឺព្រះអង្គមិនមែនថាយើងមិនចេះតបគេយើង នៅស្ងៀមយើងអន់ទេមានន័យថាយើងបញ្ឈប់មានន័យយើងឈប់ដើរនៅក្នុងវត្តដាក់នេះវត្តដាក់នេះវានាំមកទុកទោសផ្លាស់ប្ដូរច្រើនណាស់វាអត់ទៀងទេបញ្ឈប់ពីកុំឲ្យយើងកុំឲ្យអាងថាជាតិនេះខ្ញុំកើតមកស្អាតហើយជាតិកមុកទៀតកើតមកស្អាតទៀតអត់ទេណាហើយជាតិនេះខ្ញុំមានហើយខ្ញុំកើតជាតិក្រោយខ្ញុំមានទៀត ជាតិនេះខ្ញុំរត់មន្ត្រីអញ្ចឹងជាតិមុខខ្ញុំនៅតែរត់មន្ត្រីបើមិនធ្វើប្រឹងធ្វើពូជឲ្យវាមានធ្វើពូជឲ្យវាស្អាតទៀតទេគឺថាប្រហែលជាមិនស្អាតអញ្ចឹងទៀតទេគណាហ្នឹងវានៅមានការផ្លាស់ប្ដូរជានិច្ចឲ្យទៅនៅមានកម្មអញ្ចឹងហើយបានជាព្រះមានភាពព្រះអង្គបានសម្ដែងបង្ហាញពីរឿងកម្មនោះយើងជៀសវាងកុំចាំព្រះអង្គសម្ដែងកម្មបួនយ៉ាងនៅក្នុងបិដក លេខ19ហ្នឹងបងសម្ដែងកម្មមັ້ງកណ្ហហັງកណ្ហហវិបកកម្មកម្មហ្នឹងវាខ្មៅវាឲ្យផលមកវាខ្មៅហ្នឹងកម្មហ្នឹងកណ្ហហវិបកកម្មហ្នឹងកណ្ហហ្នឹងខ្មៅគុំចាកម្មហ្នឹងគឺកម្មដោយចេតនាហើយកណ្ហហវិបកកម្មហ្នឹងគឺឲ្យវិបកនឹងឯងជាទុកជាទោស ដែលយើងប្រព្រឹត្តនៅអកុសលកម្មបត់នឹងអីជាដើមហ្នឹងក្រោកដោយកាយដោយវាចាទៅដោយចិត្តហ្នឹងវាឲ្យវិបាកនៅក្នុងអបាយភូមិមានរូបប្រែតអសុរកាយទេរិឆានអីហ្នឹងអញ្ចឹងកម្មនឹងខ្មៅវាផលិតមកវិបាកហ្នឹងខ្មៅដែរណាអញ្ចឹងយើងកំដៃកាច់ជើងសត្វមួយ ជេតបតកំនុំកុំគួនទុកមួយយើងថាកិច្ចផុតកិច្ចអត់ផុតទេគុនចាវិបាកហ្នឹងមកតាមយើងបើមិនជាតិជាតិហ្នឹងអីស្អុយទៅជេគេទៅគប់គេជាតិហ្នឹងគេផ្ដឹងហ្នឹងចាប់គេចាប់ដាក់គុកទេគុនចានោះទៅលួចរបស់គេគេតាមទាន់គេចាប់ដាក់ខ្នោះគេវាយគេធ្វើបាបអីអីហើយយើងមើលកម្មដែលកម្មខ្មៅអោយវិបាកជាខ្មៅយើងមើលក្នុងគុកព្រីសមិនតិចគុនចាណាហើយឡើងពេញហើយគុនណាពងរស់កន្លែងពងរីកគុក ກະນາໃຫ້ອຳເພີອີ່ໃສ່ໆຕິດລົບອຽນຂໍຈະບັບຂໍອີ່ຈຶ່ງເມື່ອຈອບຕົກໂຕການປັງປດອລເລື່ອງລາວໃສ່ໆໃນການຫຼັງມັນລໍອໍໃນສັງຄົມຈຶ່ງຈຶ່ງສັງເກດເຄີຍເຕືອເດສັດແຕ່ກຳຈະຄ້າວອໍວິບາກນັ້ນອ້າຍຈະຄ້າວໃນພະເມນພຽບອອງຕໍ່ສໍາແດງໃສ່ປີກຳຄ້າວອໍພອລຈະຄ້າວອອງສໍາແດງປີເລື່ອງກຳສໍໄດ້ນາກຳມັງສົກກັງສົກະວິປະກັງ កម្មសុកកម្មសុកវិបកកម្មសុកកម្មនោះគឺសអញ្ចឹងកម្មសវាឲ្យវិបាកនឹងឯងជាសដែរសុកកវិបកកម្មណាដែលយើងធ្វើអំពើល្អធ្វើទានធ្វើសិលចម្រើនមេត្តាណាកណាមុតាឧបេខាអញ្ចឹងវាឲ្យវិបាកនឹងសុកដែរគុនចាជួយសង្គ្រោះគុនណា អ្នកជិតខាងក្រុមគ្រួសារឲ្យមានសេចក្តីសុខឲ្យមានការងារធ្វើជួយគ្នាអីសេចក្តីសុខហ្នឹងយើងដល់ពេលយើងធ្វើល្អទៅយើងសង្កេតមើលទៅវាឲ្យទៅវិបច្ចុប្បន្នទៅគុនចាស់ណាដូចយើងធ្វើទានអីជាដើមហ្នឹងយើងមើលមានការស្រឡាញ់រាប់អានណាច្រើនគុនចាស់នឹករលឹកអីចឹងទៅហើយគេឈ្មោះកិត្តិយសបន្សល់ទុកសម្រាប់ កូនចៅជំនាន់ក្រោយធ្វើសេចក្តីនឹករលឹកហើយមិនបាត់បង់អីចឹងទៅហើយមេត្តាការរាប់អានអីផ្សេងៗហ្នឹងវាបានសេចក្តីស្រឡាញ់ពីមនុស្សពីទេវតាពីព្រហ្មអីចឹងទៅហើយសេចក្តីសុខហ្នឹងវាមាន
នៅក្នុងចិត្តរបស់យើងពីបច្ចុប្បន្ននេះទៅយើងមិនចាំបាច់ដល់បរលោកទេណាហ្នឹងគឺកម្មង្គសុកៈណាសុកੰងសុកៈវិបកੰងកម្មសឲ្យផលជាសណាមែនទេយើងធ្វើអំពើដែលជាកុសលកម្មបត់10អញ្ចឹងទៅបច្ចុប្បន្នបានសុកហើយរួចចាក់ពីទុកទោសបច្ចុប្បន្នដល់បរលោកយើងទៅកើតនៅក្នុងសួរណាសួរសួររាសុគតិគាត់ណាដែលវាផ្ទុយអំពីទុគតិណាផ្ទុយពីបាយភូមិហ្នឹងសុគតិហ្នឹងយើងមានកំណើតមនុស្សកំណើតទេវតាព្រំអីគាត់ណាណានឹងកំណើតហ្នឹងឯងវាឲ្យមកអញ្ចឹងហើយផលិតយ៉ាងម៉េចគឺបានអញ្ចឹងហ្នឹងអត់មានគឺយុត្តិធម៌គាត់ណាកម្មហ្នឹងគឺយុត្តិធម៌ណាអត់មានតឡាការកម្មហ្នឹងគឺយុត្តិធម៌ណាយុត្តិធម៌កាត់ក្តីអត់មានលំអៀងទេហើយចង់អ្នកឯងយកមាសយកប្រាក់អីអីទៅសក់អីហ្នឹងទៅតាក់ទាញអីហ្នឹងអត់បានទេកូនចាស់ណាអត់បានទេណាធ្វើមួយបានមួយធ្វើពីរបានពីរអត់មានថាយើងធ្វើមួយបាន3វាត្រឹមត្រូវណាស់ណាយើងសិក្សាពធទៅឃើញកម្មហ្នឹងវាត្រឹមត្រូវណាស់អញ្ចឹងយើងត្រូវរៀនស្វែងរកយុត្តិធម៌នៅក្នុងកម្មណាយើងកុំអោយស្វែងរកយុត្តិធម៌ក្នុងសង្គមលោកយើងនេះវាមានដែរប៉ុន្តែវាអត់ទៀងទាត់ទេកូនចាស់ណាបើអីយើងរស់នៅជាមួយមនុស្សដែលមានកិលេសមានអកុសលហ្នឹងលំបាកណាស់ណាអញ្ចឹងយើងត្រូវរៀនយករកយុត្តិធម៌ក្នុងចិត្តក្នុងទង្វើកម្មរបស់យើងណាហើយមួយទៀតព្រះមានភាពអង្គសម្ដែងពីរឿងកម្មខ្មៅឲ្យវិបាកជាខ្មៅនឹងហើយព្រះអង្គសម្ដែងពីរឿងកម្មសឲ្យវិបាកជាសហើយព្រះអង្គសម្ដែងកម្មលីគ្នាទៀតកូនចាស់កម្មលីគ្នាបងសំដែងភាសាបាលីថាកម្មង្គកណ្ណហសុកੰងកណ្ណហសុកៈវិបកੰងណាកម្មទាំងខ្មៅទាំងសឲ្យផលក៏ទាំងខ្មៅទាំងសដែរណាកម្មង្គកណ្ណហសុកੰងកណ្ណហសុកៈវិបកੰងកម្មនឹងលីគ្នាកូនចាស់ណាលីគ្នាដែលយើងធ្វើដូចថាបច្ចុប្បន្នជាតិនេះយើងច្រើនតែថាត្រីអីត្រីក៏ឈើក៏កាប់សត្វក៏សម្លាប់អីបុណ្យក៏ធ្វើអញ្ចឹងកូនចាស់ណាធ្វើឈើក៏កាប់បុណ្យក៏ធ្វើសត្វក៏សម្លាប់ណាណានឹងនឹងកម្មសោះកម្មខ្មៅផងកូនចាស់ឃើញណាណាហើយយើងក៏ថាកិច្ចផុតអត់បានទេកូនចាស់ណាណាឈើក៏កាប់សត្វក៏សម្លាប់ឃើញទេបុណ្យក៏ធ្វើបុណ្យក៏ធ្វើបុណ្យក៏ធ្វើឈើក៏កាប់សត្វក៏សម្លាប់ក៏សម្លាប់ណាអញ្ចឹងគឺថាបន់មានណាធ្វើហើយណាណាឈើកាប់ណាណាពះវាពះកាលទេណាសត្វក៏សម្លាប់សត្វហ្នឹងវាមានតាំងពីសត្វទេរឆានហើយមនុស្សទៀតក៏ណាអាណាទៅមុខណាចាត់ការមួយទៅក៏ណាហ្នឹងលាយសម្ដៅទៅលើកម្មហ្នឹងកម្មល្អផងអាក្រក់ផងប៉ុន្តែក្នុងភាសាបាលីហ្នឹងព្រះមានភាកព្រះអង្គតោះសម្ដែងពាក្យសពាក្យខ្មៅអញ្ចឹងយើងធ្វើអាក្រក់ផងល្អផងក៏វាឲ្យវិបាកទាំងល្អទាំងអាក្រក់ដែរហើយអាចដាក់ស៊ីសងគ្នាគុនចាស់ណាប៉ុន្តែមិនឲ្យថាមិនឲ្យចេញមកគេថាល្អផងអាក្រក់ផងទេគឺថាវិច័យគ្នាណាវិច័យគ្នាឲ្យណាមួយមានកម្លាំងជាងគឺហ្នឹងហើយណាណាទទួលផងអត់នេះគាត់ថាអត់ឲ្យម្ដងទាំងពីរទេណាអត់ចេញមកម្ដងពីរដូចយើងផលិតនំអីអ្នកធ្វើរោងចក្រគេផលិតនំគេធ្វើពុំហ្នឹងគាត់ថាចេញមកម្ដង100គឺគេចេញមកម្ដង100ប៉ុន្តែកម្មហ្នឹងគឺអត់ទេគឺសតាមសខ្មៅតាមខ្មៅអញ្ចឹងណាផ្លាស់វេននេះគាត់ចាស់ណាណាផ្លាស់វេននេះណាហើយអ្នករៀនអភិធម្មអីយល់ហើយវារឿងចិត្តហ្នឹងដូចយើងមិនបាច់និយាយរឿងណានិយាយទៅយើងចិត្តមួយចុះវាកើតកាលណាដែលអកុសលកើតហើយកុសលអាចកើតបានទេគាត់ចាស់ណាកើតមកត្រូវលុតមួយលុតមួយកើតណាណាអញ្ចឹងវាឲ្យវិបាកយើងមានជាឧទាហរណ៍ដូចជាសត្វឬកម្មខ្មៅដែលឲ្យវិបាកដូចយើងមើលឧទាហរណ៍សត្វខ្លះកើតកំណើតជាសត្វទេឆានអញ្ចឹងគាត់ចាស់ណានឹងដោយអកុសលវិបាកគាត់ចាស់កើតជាសត្វសណក់សត្វអីប៉ុន្តែរស់នៅជាមួយម្ចាស់ដែលគេស្រឡាញ់គេយកចិត្តទុកដាក់គាត់ចាស់គេចិញ្ចឹមគេចាក់ថ្នាំយើងមើលសត្វខ្លះបាត់ជិះយន្តហោះទៀតគាត់ចាស់ជិះយន្តហោះឆ្លងប្រទេសជិះយន្តហោះឆ្លងប្រទេសទៀតណាហើយបរិភោគសត្វសាច់គោហើយយើងមនុស្សមុំជួការអាហាររត់អត់បានស្មើនឹងសត្វហ្នឹងគាត់ចាស់ណាយើងនេះយើងនិយាយពីរឿងផលបុណ្យណាគាត់ចាស់ណាសម្បត្តិថាកំណើតកើតដោយអកុសលមែនក៏ប៉ុន្តែវិបាកហ្នឹងវាជាកុសលទៅវិញនៅម្ចាស់ស្រឡាញ់មើលថែទៅពេទ្យអី
ទៅរកដុកទ័រសិតថ្លៃថ្លៃទៀតណាព្យាបាលសុំចូលសុំចូលណាណាមុននេះមុនកន្លែងកន្លែងហ្នឹងគេនៅក្នុងក្នុងអភិធម្មក្នុងអភិធម្មលោកវេញលោកវេញសួរអ្នកស្ដាប់ទៅថាដោយសារហេតុអីបានបានសัตว์ខ្លះកើតមកជាសัตว์ឯងដោយសារកុសលវិបាកក៏ប៉ុន្តែដល់ពេលសោយផលទៅជាសោយកុសលវិបាកវិញដល់ពេលនឹងអភិធម្មលោកថាមនុស្សហ្នឹងពេលធ្វើបុណ្យធ្វើទៅដោយមានលាយអកុសលមានន័យថាពេលចាប់ដើមធ្វើបបចេតនារីករាយក្នុងកុសលទេតែប៉ុន្តែដល់ពេលអបរចេតនាក្តីជាមួយចេតនាក្តីក្រោយក្រោយហ្នឹងគឺមិនរីករាយក្នុងកុសលសត្វតែមានចិត្តមួយកាជាមិញកាជាមច្ឆរិយៈទៅការឲ្យទានណាឲ្យទានហើយទៅជាកំណាញ់ចុងក្រោយអញ្ចឹងអកុសលវានៅលាយឡំអញ្ចឹងដល់ពេលនៅលាយឡំប៉ុន្តែកុសលនេះវាប៉ុន្តែកុសលហ្នឹងវាមានត្រូវវាមានវិបាកតិចពេកក៏ឲ្យអកុសលនឹងធ្វើវិបាកកើតជាឆ្កែក៏ប៉ុន្តែដល់ពេលកើតជាឆ្កែដល់ពេលកម្មមកកម្មជាតថធម្មវេជនីយកម្មឲ្យផលគឺជាឲ្យផលធ្វើជាស៊ីសាច់គោអីបើខុសពីឆ្កែធម្មតាសូម្បីតែរស់នៅក៏រស់នៅលើពូកដេកលើពូកអីគឺតែសារតែកុសលកម្មឲ្យផលជូនកម្មមនុស្សទៅជាចំណាយវិញដូចខោសកៈសេដ្ឋីអីចំណាយនឹងឆ្កែគឺតែជាឆ្កែវិញតែអញ្ចឹងទៅសិក្សាពីកម្មយើងកុំចំណាយគេយើងត្រូវតែឃើញសភាវៈពិតទៅតាមសភាវៈធម៌ពិតតើអញ្ចឹងហើយទើបយើងស្រួលក្នុងការរស់នៅគណៈសូមប៉ុណ្ណឹងគណៈទៀតគណៈមកតអរគុណដែលបានចូលរួមនៃសេចក្តីបន្ថែមឲ្យកាន់តែច្បាស់គណៈគណៈទៀតថាមូលហេតុអីបានកើតបដិសន្ធិដោយអកុសលហើយមានវិបាកជាសោកអញ្ចឹងអានឹងយើងវាញ៉ៃទៅតាមនឹងទៅសិក្សានៅដួងនៃចិត្តនឹងមួយមួយគណៈមួយដួងទៅនៃចេតនានៃការធ្វើនឹងអញ្ចឹងបានប្រយ័ត្នប្រយែងណាគុនចាស់ដូចយើងធ្វើទៀនធ្វើអីហ្នឹងណាយើងត្រូវចិត្តចង់តតមែនតែនមិនមែនជារឿងធូថយទេណាហើយហ្នឹងជាឧទាហរណ៍មួយដែលថាកម្មខ្មៅហ្នឹងណាវាឲ្យមកជាសក់ហើយមួយទៀតសត្វខ្លះបដិសន្តោសមួយទៀតកំណើតខ្លះកើតនៅក្នុងតកូលពងខ្ពស់ឧទាហរណ៍គុនចាស់កើតនៅកំតកូលពងខ្ពស់អញ្ចឹងទៅមានទ្រព្យមានសម្បត្តិអីច្រើនក៏ប៉ុន្តែកើតទុកណាកើតទុកច្រើនគំចាស់ណាវិបាកនឹងមកច្រើនមានចាយហូបចុកគ្រប់គ្រាន់ក៏ប៉ុន្តែសេចក្តីទុកប្រតិតាមផ្លូវចិត្តឯវិបាកអីផ្សេងទៀតឲ្យមកជារឿងរាវអីផ្សេងៗច្រើនតាមផ្នែកតិចចំពោះដាក់កាយហ្នឹងយើងសង្កេតឃើញហើយសប្ងៃបច្ចុប្បន្នហើយអ្នកខ្លះតែងតែគិតថាអីឲ្យតែមានទ្រព្យមានសម្បត្តិទៅបានសុខណាណាប៉ុន្តែដល់ពេលយើងសួរអ្នកដែលគេមានគេថានៅតែអត់បានសុខណានៅតែកើតទុកអញ្ចឹងអានោះជារឿងមួយដែលយើងត្រូវសិក្សាវារឿងវិបាកនៃកម្មហ្នឹងវាឲ្យមកអញ្ចឹងណាកើតបដិសន្ធិដោយកុសលវិបាកក៏ពិតមែនក៏ប៉ុន្តែដោយកុសលកម្មក៏ពិតមែនក៏ប៉ុន្តែវិបាកហ្នឹងឯងវាជាទុកណាឬកើតជាមនុស្សអីចឹងទៅវាត្រូវជួបទុកទោសរឿងរ៉ាវផ្សេងផ្សេងច្រើនណាស់តែខ្លះមានកូនចឹងទៅក៏កូនលំបាកប្រដែប្រដៅទូមានស្វាមីចឹងទៅក៏ស្វាមីនឹងធ្វើបាបផ្លូវចិត្តមានភរិយាក៏ភរិយានឹងធ្វើបាបផ្លូវចិត្តអីចឹងទៅមានបងប្អូនក៏បងប្អូនធ្វើបាបផ្លូវចិត្តអីចឹងទៅឬក៏បានកំណើតកើតមកជាមនុស្សហើយនឹងប្រទេសនៅក្នុងប្រទេសមួយដែលអត់សមគួរគុនចាស់ប្រទេសកើតសង្គ្រាមកើតអីរបបនយោបាយមិនល្អទៅរបបសេដ្ឋកិច្ចគ្រួសាររស់នៅមិនសុខស្រួលអីចឹងទៅអាហ្នឹងវាយើងសិក្សាទៅតាមហ្នឹងទៅវាជាវិបាករបស់សត្វម្នាក់ៗដែលបានសាងមកវាត្រូវជួបអញ្ចឹងគុនចាស់ណាហើយទី4ណាទី4ណាកម្មង្គអកណ្ហៈអសុកង្គអកណ្ហៈអសុកវិបាកកੰងអាហ្នឹងកម្មមិនខ្មៅមិនសឲ្យវិបាកក៏អត់ខ្មៅអត់សទេគុនចាស់ណាអាហ្នឹងយើងឆ្លងយើងចូលដល់លោកត្រាគុនចាស់មិញយើងសំដែងពីរឿងលោកិយៈណាដល់ពេលហ្នឹងកម្មដែលអត់កម្មមិនខ្មៅមិនសហ្នឹងឲ្យវិបាកក៏មិនខ្មៅមិនសដែរមានតែយើងជៀសទាំងកុសលទាំងអកុសលហើយដៅទៅលើមគ្គញ្ញាណាគុនចាស់មគ្គញ្ញាឬអហោសិកម្មកណាដៅទៅលើកម្មសំទោសសម្ដៅទៅលើមគ្គញ្ញានឹងយើងមានសោតាបត្តមៈណារហតសកទាគិមៈណាគិមៈអីចម្ដាំគុនចាស់ដែលដូចសោតាបត្តមៈអីណាណាណា
វាកាត់ណាកាត់កាត់សង្សារវត្តកាត់ជាតិកំណើតនឹងនៅយ៉ាងច្រើន7ជាតិដោយសារតាខ្លះនៅសល់តែមួយជាតិទេគាត់ចាស់ A 2G ហើយបើសត្តកាត់តុងនឹង7ជាតិអីចឹងទៅហើយ A ក2G សក្កតោះទន្ទោះ A ក2G កោលៈកោលាំងសត្តកាត់តុងណា3គាត់ចាស់ហើយយើងកាត់ជាតិកំណើតទៅតាមនឹងទៅដំណាច់បនិស័យដែលយើងបានសាងមកហ្នឹងអញ្ចឹងយើងសិក្សាអំពីរឿងកម្មអញ្ចឹងទៅឲ្យបានឃើញអញ្ចឹងទៅពេលខ្លះដូចកាលណាគុណចាស់លើកឡើងអញ្ចឹងថាដល់ពេលយើងឃើញអំពីរឿងកម្មវិបាករបស់កម្មយើងអត់មានការចំណែនជាមួយនឹងបុគ្គលដទៃទេហើយយើងក៏អត់មានការខកចិត្តដែរគុណចាស់ទាំងរឿងរ៉ាវដែលកើតឡើងចំពោះអ្នកដទៃទាំងរឿងរ៉ាវដែលកើតឡើងចំពោះយើងហើយបើសត្វណាដែលថាមិនទាន់មានអធិស្ឋានក្នុងការរួចចាក់ផុតនឹងពីសេចក្តីទុកទេចង់បានសុខដោយប្រព្រឹត្តក្នុងលោកយៈព្រះមេធាក៏ព្រះអង្គទុកតាសម្ដែងដែរពីកម្មសគុណចាស់ចង់បានសុខអាយុវែងទ្រព្យសម្បត្តិច្រើនអីចឹងទៅសាងកម្មសហ្នឹងទៅអត់ទាន់មានអធិស្ឋានក្នុងការរួចចាក់ផុតនឹងពីសេចក្តីទុកទេណាចឹងនំណាចូលរួមប៉ុណ្ណឹងដោយសារគុណចាស់ឲ្យចូលរួមតែ10នាទីឥឡូវ15នាទីលើសណាអធិស្ឋានផងហើយខ្វះខាតអីមានអីចូលរួមពេញបន្ថែមគណៈសម្ភារនមោទនីណាសាធុសាធុគណៈសូមអរគុណចឹងក៏សូមបងប្អូនប្រុសស្រីទាំងអស់ដែលមានបំណងចូលរួមក្នុងការសាកសួរតាមប្រព័ន្ធទូរស័ព្ទពីខ្សែគឺ011 015 32 62 92បើក្បាលផ្សេងគ្នា011និង015ប៉ុន្តែខ្លួនគឺ32 62 92ដូចគ្នាកម្មវិធីនឹងទទួលនៅរាល់ការចូលរួមរបស់បងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ក៏តែមានបំណងចង់សាកសួរនៅក្នុងកម្មវិធីនេះណាឥឡូវមានទូរស័ព្ទមកហើយកម្មវិធីសូមទទួលកម្មវិធីសម្លេងធម៌វត្តស្ពឹងមាសសូមចម្រើនពរស្នាបាញ់គុំគុនចាពរចម្រើនពរញោមអីអញ្ចឹងបានគុនចាលឺឮហើយពរលឺពរស្ដាប់លឺទៅពរស្នាចង់ទៅហូបតិចដែរពីសប្តាហ៍មុនគុនចាលើនៅកណាលើកតបន្ថែមបន្តិចដើម្បីយើងស្វែងឲ្យវាជាខ្លះឬនឹងបន្តិចគុនចាពរអញ្ចឹងពរគុនចាមានសង្កេតការតទៅនឹងចំណុចមួយតទៅនឹងពាក្យទេប្រមាណឲ្យបាយបាក់ថ្ងៃគណាមិនដឹងថាគុនចាអាងទៅអាងទៅអង្គខែទីអន្តរជាតិប្រមាណឲ្យបាយបាក់ថ្ងៃហើយយើងអត់មើលខែទេយើងអត់មើលខែធ្វើអីទេគឺមិនដឹងពុះណាឈូតស្អីតុកតុកជាតិគេទេមានតែមនុស្សឈូតអាហ្នឹងបានយើងនិយាយថាតុកតុកជាតិគេហើយឥឡូវអានេះនេះអានេះសាខែទៀតសាច់មូលលាបពណ៌គេនេះដោយថាពីណាគេមិនចូលបាក់ពួកខ្លួនចោលគេអាយ៉ងអាយ៉ងយូរមិនចឹងទៅអោះចឹងអាអ្នកកាន់ណាយទៅចឹងទៅហើយឲ្យថាមិនបាក់ពួកខ្លួនទៅតែគេបង្កើតមកព្រមតែជាអាយ៉ងយើងឃើញអាហ្នឹងស្អីគេអាហ្នឹងមិនវាសាខែទៅចឹងណាឲ្យពីណាចៅពីបាក់ពួកខ្លួនទៅតែអាយ៉ងនឹងអោះក្តៅក្តៅក្តៅប្រភេទអញ្ចឹងពួកអអហ្នឹងបានយើងគណានិយាយថាពួកហ្នឹងឲ្យស្້າງឲ្យជាតិទៅលំរីទៅលំរលាយអស់ហ្នឹងតាមពិតទៅគឺអត់មានអាយ៉ងផងដូចកាលពីមុនអញ្ចឹងកាលគេហ្នឹងវានៅផ្សេងគ្នាដល់នៅផ្សេងគ្នាទៅចោលតាមមួយហ្នឹងអាយ៉ងពេលដល់គេចូលគ្នាទៅគាត់តែស្នេហាជាតិដូចគ្នាយើងឃើញណាស្អីគេហ្នឹងអានឹងហើយថាស្រុកខ្មែរអញ្ចឹងយកបាយទៅឃើញអញ្ចឹងណានិយាយចំថាយកបាយទៅឃើញតែបោកពីបោកផ្នែករិះណាតើតាមពិតម្នាក់ម្នាក់វិច្ចចប់អារឿងបិចសុខពលដូចរឿងឯកសារមួយចំនួនណាគេចិលបិចអារបៀបរៀបចំផែនការយ៉ាងម៉េចផែនការយ៉ាងម៉េចដើម្បីខ្លួនឯងបានជោគជ័យហ្នឹងតែដឹងប៉ុណ្ណឹងចិលនិយាយអញ្ចឹងມັນអ្នកស្នេហាជាតិពិតប្រាកដហ្នឹងក្បាលមិនរួចយើងមិនដែលសុខសុខពីណាទៅជេទេដូចនៅតែយើងក៏ស្້າງខែតហើយពាក្យជេហ្នឹងដាច់ទៅហៅឡូញោមអឺដាច់ហើយដាច់ហើយអឺ
ឥឡូវមានប្រព័ន្ធទូរស័ព្ទមកមួយទៀតណាបងចម្រើនពរកណាហ្វៃអង្គមមិញគុនចាស់ហើយចុចហូលចោលបានកណាអូហូបការរំចាំចឹងកណាបាត់ខៃបន្តិចទៀតអត់អត់ទេបងតែឃើញលេខលោតលោតមើលឃើញងឹតងឹតទេអាត្មាមើលទៅវាឃើញគេដាច់ទៅម្ដងទៅបងអត់អីទៅបងចេញបងចេញបងជួយមានប្រសាសន៍តទៀតបងហ្នឹងហើយចឹងបានថាកណាចង់បន្ថែមថាម៉េចគុនចាស់ថានេះបែកបាក់ទៀតប៉ុន្តែយើងអត់មើលខែទេតែអាហេតុហ្នឹងហេតុដូចកណាលើកមកអញ្ចឹងត្រង់ទេខុសបាក់ពួកនោះចោលទៅសតាយងអាហ្នឹងมันបែកបាក់ទៀតទេมันបែកបាក់តាមមកពីឯងហើយខ្មែរមើលមុខគ្នាមិនចំដោយសារតែរឿងហ្នឹងដែរពជាបរដ្ឋខ្មែរនៅតាមជនបទមួយចំនួនហ្នឹងអត់ដែរចេះស្ដាប់បញ្ជុអត់ទេចេះតាមដានព័ត៌មានហ្នឹងក៏រវល់រឿងជីវិតព្រៃគ្រាន់តែលើតែនិយាយអញ្ចឹងអូមែនពួកហ្នឹងបកកើតមកគាត់អត់ដែរមិនជាយ៉ងយើងឃើញណាអាហ្នឹងបែកបាក់ទៀតដែរអញ្ចឹងអ្នកស្នេហាជាតិអាកន្លែងហ្នឹងងើបក្បាលមិនដូចទេហើយអារឿងជេរដែរតាមពិតទៅបាត់ធម៌ព្រះគេថាមកជេរហ្នឹងជេរហ្នឹងជាទោសចិត្តហើយថាទោសអានតែមើលចេតនាមើលចេតនាអ្នកជេរហ្នឹងទោះចេតនាអ្នកជេរហ្នឹងជេរនៅក្នុងន័យអីអ្នកអាហ្នឹងគេអាចវាស់ពីគុណតម្លៃរបស់មនុស្សដែរគេត្រូវទៅខុសដែរដូចគ្នានិយាយមិនអញ្ចឹងអាចទៅកាច់មូលីពណ៌គេអញ្ចឹងជាងជេរនៅក្នុងចិត្តត្រឹមត្រូវហ៎តែទោះជេរហ្នឹងប្រកបដោយមេត្តាអត់ថាអត់ទេពួកនោះខូចកាច់មូលីពណ៌គេហ្នឹងតែមិនគេទៅមេត្តាជាមួយពួកប្រភេទអញ្ចឹងអញ្ចឹងបានត្រកខ្មែររងថ្ងៃហ៎គេចេះអនុគ្រោះឲ្យអំពើអាក្រក់ដល់អញ្ចឹងអំពើអាក្រក់ហ្នឹងវាចេះតែរីកចុះដាល់អញ្ចឹងយើងដាក់ខ្លះទៅដាក់អធរក្តៅខ្លះទៅចម្រើនពរញោមចា៎អឺញោមមានវិធីដោះស្រាយដើម្បីតបទៅបុគ្គលរបៀបនោះវិញមានតែវិធីមួយនេះឬក៏មានវិធីផ្សេងទៀតទេបងតែឥឡូវកណាទទួលបានហើយគុណចាស់ថាមានវិធីដោះស្រាយអត់ហ្នឹងហើយបងកណាទេឆ្ងល់គុណចាស់ដែលជួបផ្ទាល់ជាមួយបុគ្គលដែលចេះរឹងរូសអត់បើគុណចាស់ទៅអប់រំមនុស្សដែលចេះរឹងរូសពីអ្នកប្រកាន់តិថេបានណាមិនមែនព្រះសម្មាពុទ្ធតម្លៃថាកោះសាតាមឧបនិស្ស័យទេគុណចាស់ដែលពលត្រូវអារម្មណ៍នឹងអត់ហើយទៅបុគ្គលនោះអាចចេះរឹងរូសហើយខលខូចតែអាខលខូចនេះអាខលខូចហ្នឹងបានយើងនិយាយថាបុគ្គលប្រភេទអញ្ចឹងទួយើងទៅអប់រំត្រៃយើងអប់រំលើកលែងតែបុគ្គលហ្នឹងស្ដាប់គេស្ដាប់គេប្រកបដោយការចង់ចេះចង់ដឹងអត់យកតិថិកតាមទេអាប្រភេទអញ្ចឹងគឺຕ້ອງដឹងថាអូបុគ្គលនេះជួនកាលដូចគេណានិយាយមកអញ្ចឹងថាប្រជាពលរដ្ឋនៅជនបទអញ្ចឹងទៅគាត់អត់ដឹងព័ត៌មាននេះច្រើនអញ្ចឹងយើងក៏ទៅបញ្យល់គាត់ហ្នឹងអាកន្លែងហ្នឹងយើងមិនតែជួយគាត់ទេព្រោះគាត់អត់ដឹងព័ត៌មានអញ្ចឹងគាត់ចេះតែថាតាមគេប៉ុន្តែបុគ្គលនេះអកតាមជនមួយចំនួននេះចេញឡើងតែខ្លួនលេពណ៌គេនោះអាបុគ្គលអញ្ចឹងវាដឹងលឹះគេហៅដឹងលឹះពីអវ័យទៀតយើងនិយាយថាវាដឹងសកម្មភាពរបស់យើងហ្នឹងប៉ុន្តែវានៅតែកាច់មូលអាប្រភេទអញ្ចឹងយើងទៅមេត្តាស្អីទៅយើងទៅអប់រំទៅបុគ្គលនឹងតាមបាទតាមនេះចង់ជេរយកតែហ្មងគាត់ចាំមានអីបន្ថែមទៀតអត់អឺអត់ទេបងញោមហើយចិត្តដល់ពេលញោមហើយបងណាជើញសង្ខេបទៅបញ្ចប់ផងចំណាស្ដាប់បន្តទៅបាទបើអញ្ជើញដល់នាទីហើយបើអញ្ជើញសង្ខេបបញ្ចប់ផងហ្នឹងហើយអញ្ចឹងកណាបន្តសង្ខេបបញ្ចប់ទៅកណាទៅនិយាយថាម៉េចចឹងបើយើងមិនចង់ឲ្យគេជេរយើងកុំទៅហេតុឲ្យគេជេរហើយនៅក្នុងសង្គមខ្មែរអាវត្តធម៌លៀបពណ៌ហ្នឹងគឺច្រើនវាស្ថិតនៅក្នុងទម្រង់កណៈបកខាងហ្មងកណានិយាយចំហ្មងហើយអញ្ចឹងបានចាស់ស្រឡាញ់ពុកណាយើងឃើញងាកងាកពុកងាកងាកពុកដោយសារអីដោយសារអាវត្តធម៌ហ្នឹងទៅស្នត់គំនិតរបស់ពួកគាត់ហ្នឹងអញ្ចឹងកណាចូលរំដាប់នេះទេបាទគុំលាបើបើអរគុណច្រើនញោមបើណាបើសុខសប្បាយណែឥឡូវមានប្រព័ន្ធទូរស័ព្ទមួយទៀតសូមទទួលប្រព័ន្ធ012បើកម្មវិធីសម្លេងធម៌វត្តពឹងមាសសូមចម្រើនពរកណាស្វាញ់គុំគុនបើអញ្ជើញពីខាងណាឈ្មោះអីដែរបងកណាជាជាពីតកៅទៅគុនណាឈៀបងណាបើអញ្ជើញមានអីចូលរួមបើ4នាទីបងណាណាស្វាញ់គុំទាំង3ព្រះអង្គផងគុនបើបើសាធុបងណាសាធុវិញកណាចូលរួមតិចដែរក្រៅឃើញគុនចាស់បើបានដឹកឡើងបាញ់មិញនិយាយពីរឿងកម្មកណា
មើលពុទ្ធិកាពុទ្ធទៅពុទ្ធថារឿងកម្មរឿងអាចិនយងរឿងអាចិនយងមានថារឿងយល់មិនបានមានន័យថាយើងនិយាយចេះនិយាយកើតប៉ុន្តែវាពិបាកយល់ណាស់ពីព្រោះវាអតៈកលាគ្នាជ្រៅណាស់បើពុទ្ធថាអាចិនយងមានថាដល់អ្នកត្រាស់ដឹងហើយបានយល់បានរឿងហ្នឹងអញ្ចឹងយើងក្នុងនាមជាពុទ្ធជនហើយសតារីសូតស្មីនដុសទេសមាសម្ពុទ្ធនឹងມັນចម្រូវដល់ពេលយើងនិយាយពីរឿងយល់ម្បានគេថាគិតថាអាហ្នឹងវាមានប្រយោជន៍តែវាពិតតែវាអត់ត្រូវកាលពោយើងចម្រើនពោបងហៅពោហៅបងសូមសួររាល់ថ្ងៃញោមមានធ្វើការដែរទេបងអូដាច់បាត់ហើយណាហើយដោយឱកាសពេលវេលាខ្លីអត់បានទទួលទៀតទេបងហ្នឹងហើយបងចម្រើនពរប៉ុណ្ណឹងញាតិញោមបងប្អូនប្រុសស្រីព្រោះម៉ោងយើងគៀកហើយអត់ទទួលទៀតទេបងតែទទួលមកគឺអត់បានអីឆ្លើយតបខ្លះទេគុណចាស់ពីនាទីណាមេត្តាពេលអបមេត្តាប៉ាឡោគណាព្រះអង្គមានអីចូលរួមជាមួយញោមពីគណារឿងកម្មដែលជាអចិន្ត័យព្រះអង្គសំដែងតែមាន4ហ្នឹង4ហ្នឹងកាអចិន្ត័យហ្នឹងបើតែនៅក្នុងនោះមានវិបាកកម្មមួយព្រះអង្គថាសំដែងថាជាអចិន្ត័យហ្នឹងមិនមែនហាមឃាត់មិនឲ្យសិក្សាទេដល់ពេលយើងមិនសិក្សាយើងថាមិនគិតទៀតវារត់តែវាទៅទៀតរត់តែឆ្ងាយគិតតែឆ្ងាយទៀតហើយចឹងបាននៅក្នុងអភិធម្មសតកុសលកម្មកម្មទាំងអស់វិបាកកម្មកុសលកម្មសោភណៈចេតសិកអីសតសិកសាភិកម្មទាំងអស់ហើយដល់បីបានហើយដល់បានប្រពុតថាមិនឲ្យគិតដេកសាបុគ្គលខ្លះគិតទៅទៅជាដេកត្រាំនៅនឹងទៅនឹងហ្មងគិតទៅគិតមិនឃើញដូចជាវិបាកនៃឈានអុយវាខ្ពស់ពេកដល់អញ្ចឹងវិស័យពធជនអញ្ចឹងគិតមិនបានមែនក៏ប៉ុន្តែការសិក្សាពីក្រមទៅឡើងទៅលើទៅលើមកថ្នាក់មកថ្នាក់ទៅគឺពួតឲ្យសិក្សាពីថ្នាក់ពីថ្នាក់ទៅណាសូមប៉ុណ្ណឹងទៀតគណៈទៀតណាអនុជាតាមិនអីទេណាគណៈទៀតណាសូមអរគុណហើយសូមអរគុណញោមទាំងពីរដែលបានចូលរួមហើយមានអ្នកញោមក៏ចូលរួមមកច្រើនដែរផងរឿងដែលញោមចង់ក្រោយបានចូលមកហ្នឹងគឺតាក់ទងរឿងកម្មហ្នឹងគុំចាស់បានលើកឡើងហើយបើយើងអត់សិក្សាយើងអត់សិក្សាតាមលំដាប់លំដោយពីថ្នាក់ទាបរហូតទៅដល់ខ្ពស់ទេគឺយើងអត់យល់អត់ដឹងសេចក្តីនៃការសំដែងរបស់ព្រះមេវភៈហ្នឹងមានជម្រៅមានកម្រិតណាអញ្ចឹងដល់ពេលយើងឮថាកម្មហ្នឹងដែលព្រះសំដែងទៅមួយចំណុចថាជាអចិន្ត័យយងមិនគួរគិតមិនគួរពិចារណាអានឹងមិនមែនខាត់ថាមិនអោយសិក្សារៀនសូត្រតែបើយើងអញ្ចឹងដូចយើងរាល់ថ្ងៃកំពុងធ្វើការណាធ្វើការនឹងសុទ្ធតែជាកម្មហើយណាធ្វើការល្អធ្វើការមិនល្អឥឡូវមើលថាអ្នកទៅធ្វើចោលទៅលួចគេទៅលួចគេនឹងធ្វើការនឹងអានឹងការដែរកម្មដែរតាប៉ុន្តែវាមិនល្អទេអញ្ចឹងវាហុចផលមកវាត្រូវទុកទោសត្រូវគេចាប់ដាក់ពន្ធនាគារត្រូវគេវាយដំច្រំធាក់អីជាដើមនឹងអញ្ចឹងទៅនឹងវាផលឲ្យមកនឹងសុទ្ធតែជារឿងកម្មហេតុអីបានជាយើងមិនត្រូវយើងត្រូវទុកចោលយើងមិនសិក្សាដូចគុណចាស់លើកឡើងហើយគឺបើយើងសិនជាយើងសិក្សាហើយយើងអត់បានទៀងផ្ទាត់នៅក្នុងជីវិតរស់នៅជាប្រចាំថ្ងៃនឹងទេគឺយើងដេកត្រាំថាអូកម្មខ្ញុំនឹងវាចេះហើយនៅតែប៉ុណ្ណឹងនៅតែប៉ុណ្ណឹងអត់ដូចថាខ្ញុំឃ្លានបាយហ្នឹងគិតទៅរកបាយគិតទៅធ្វើហេតុដាំបាយឬក៏ថាធ្វើស្រែដើម្បីឲ្យបានអង្ករបានស្រូវដាំបាយហើយយើងគិតទៅថាខ្ញុំឃ្លានបាយឃ្លានបាយធ្វើមិនបានបាយហូបណារឿងកម្មរឿងអីហ្នឹងគឺត្រូវតែសិក្សាតាមដាំដោយទៅយើងបានយល់នៅក្នុងសេចក្តីហ្នឹងមិនមែនថាយើងមិនអាចនឹងយល់ស៊ីជម្រៅទៅបានទេបើសិក្សាតាមលំដាប់ទៅយើងនឹងបានឃើញនៅសច្ចភាពដោយតែព្រះអង្គបានសម្ដែងនឹងឯងណាអញ្ចឹងគឺដោយកាពេលវេលាកម្មវិធីសុលេខវធនៅរាត្រីថ្ងៃសៅរ៍នេះបានបញ្ចប់ហើយហើយក៏សូមបន្តទៅថ្ងៃអាទិត្យនឹងមានបើកទូរស័ព្ទទៀតហើយញាតិញោមពុទ្ធបរិស័ទបងប្អូនអីអញ្ជើញចូលរួមឲ្យបានច្រើនច្រើនមកបងណាទាំងបងប្អូនដែលមិនធ្លាប់បានចូលក៏ត្រូវតែចូលមកបងចូលលើកឡើងពីការសិក្សានៅក្នុងវធវិន័យក្នុងជីវិតរស់នៅជាប្រចាំថ្ងៃដើម្បីសិក្សាទាំងអស់គ្នាបងដោយការពេលវេលាកម្មវិធីមកដល់ហើយខ្ញុំកណាត្មាភិបទាំង3ព្រះអង្គសូមលើកបន់កសលប្រគេនកណាគ្រប់ព្រះអង្គជូនញាតិញោមពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសសូមបានសេចក្តីសុខសេចក្តីចម្រើនកម្មវិធីសម្លេងវធ
ัวปัสสาวะเมียสมกระทไฟมกุมเลียสมจำรานปอเลียกรรมวิธีสำเร็จประทอวัด